Ôi, bằng ai chị ta vậy? Mà khan vô rồi Không xong cho em xôi gần rồi. nữa. Thằng còn mọi khan vô Không cho bếp thôi em nhé. Mà khan vô gần việc sắp hai. Ốc mày ta. Còn mọi khan vô đi. Mày à, không chứ là không à. Ừ. Mày ơi. Ừ. Rắc ơi. អត់មានអត់ឃើញអត់យោអត់ដងអត់ល្អអត់នឹកអត់នឹកសង្សារចាំងណាស់នឹកសង្សារចាំងអ្នកកបានអ្នកកាត់ចង់ឲ្យថាបងប្អូនជួយមើលតារា TikTok កលាំងដើមសបាយនិតកណ្ដាអូនិតកណ្ដានិតកណ្ដាឡើង TikTok អាតារា TikTok ឡើងដើមសបាយយល់ហកមើលស្នេហាសម័យអីលើគេស្នេហ៍រកតែដុល្លារចំណៃរូបងវិញមានត្រឹមតែលុយខ្មាហែតាជីវ៉ាហ៊ានស្នេហ៍រូបបងទេអញបើសិនណាឯងអត់លុយម្លែកកប់ចុះមកស្អីលេងទៅលេងមិនម៉ែអើអញអេមកពីហៃហ្នឹងវាមិនកើតបើមានកណើតគេសាក់តែមួយខែស្ដឹងហីយឺក្បត់ខ្ញុំហីមកធ្វើសម្ដីលុយទៀតប្រយ័ត្នខ្ញុំទុំមិនជាប់ហ្នឹងគេថាព្រះហឺតោនេះណាគេនៅស៊ីងរនេះមិននៅស៊ីងរដែរនេះណាគេស៊ីងរតោះស្មានឈ្មោះយល់ម៉ែណានៅស៊ីងរយូរណាស់នេះរកសង្សារបានហើយយាយម៉ែយាយស៊ីណានៅស៊ីងរម៉ែណាមិនហងមើលអីមែនកំមុំនេះម៉ាយម៉ាយមានកូនហើយទីច្រឡំកំមុំហើយមើលឲ្យបេះដូងផងហ្នឹងសូមជំរាបសួរដល់ពុកម៉ែបងប្អូនដែលកំពុងតែធ្វើការទស្សនាវីដេអូនៅខ្ញុំ live ថ្ងៃនេះចា៎ឥឡូវនេះគឺខ្ញុំនៅទីតាំងដីរបស់យើងគឺនៅជិតផ្សារឧដុង្គគឺក្បែរផ្សារឧដុង្គគឺជាគម្រោងដីឡូរបស់យើងគឺបង្កើតមានដូចជាគម្រោងទីតាំងផ្សារទីតាំងសួនច្បារទីតាំងលំហែកាយហើយសម្រាប់ទំហំដីរបស់យើងវិញគឺក្បាល5បដោត20ហើយសម្រាប់តែភ្ញៀវដែលគាត់បានទិញហើយគឺគាត់បានធ្វើជាឃ្លាំងដាក់ស្ករសគឺឃ្លាំងដាក់ស្ករសហើយបន្តិចទៀតនឹងមានកន្លែងរោងចក្រដកគោជូគឺនៅនឹងទីតាំងដីរបស់យើងស្គាល់តែម្ដងតែឥឡូវនេះតកែដីក៏ពងតែមើលតកែខាងកដោះគោហ្នឹងគាត់ពងតែមើលដីដែលអាចជីកទឹកអាចមានទឹកនៅខាងក្រោមគឺគាត់អាចនឹងយកហើយគាត់ធ្វើជារោងចក្រកដោះគោជូរតែម្ដងចានេះគឺកម្មករដែលគាត់កំពុងទៅធ្វើចាក់លូបើលបើលខំចាញ់មុខប៉ុណ្ណាណៃត្រូវសង្សាយនៅតែមានអ្នកញ៉ែទេចាំនិយាយថាប៉ុនណាគេស៊ីដល់ញ៉ែគ្នាពុយយ៉ាងថ្ងៃតលីរស៊ីធូរមែនអត់មែនដឹងផលិតផលអញអត់ណៃទៅប្រើធ្វើអីតែប្រាប់ថាមិនសូវលៀបមុខឯងលៀបសល្អណាអើសប្រពន្ធហ្នឹងឯងចង់បានសប្រពន្ធណាទៀតអញអត់បានកុហកអីហើយមើលមុខឯងសស្គូ
តែនេះមានសស្អាតទេណាអានេះសលខោនណាសកបោបៀអញ្ចឹងណាហើយឲ្យថាទៀតក្រែមលាបមាត់ឲ្យក្រហមល្អអើហើយមើលមាត់ឲ្យមើលក្រហមតែតអញអត់ក្រហមបោកប្រៃក្រហមនេះមានក្រហមស្អាតទេក្រហមគូជន់អញអត់សុកចិត្តទេមិនសុកចិត្តរឿងបោះហ្អែងអញមានអុសកហ្អែងឲ្យមកទិញផលិតផលអញឯងអោអ្នកហៅទូរស័ព្ទឲ្យហ្ឡូហ្ឡូបាទច្រឡំលេងបាទច្រឡំលេងហើយអញ្ជើញមកពីណាហ្នឹងអញ្ជើញមកពីណាក្មួយអូចេញបាត់នេះបងប្អូនមើលជួយមើលឲ្យហើយតកអនាម័យឃើញទេមកចាំប្រកាសឈ្មោះទេហាងអីទេមើលតកអរករីមើលជូកបងបងប្អូនមើលមានកំណើតណាស់អស់អស់ទីដែរស្អាតណាស់ថាម៉េចខ្ញុំថានេះស្អាតពាក់ឈុតនេះទៅកាន់តែស្អាតខ្ញុំមើលយ៉ាងណាក៏នៅតែស្អាតដែរណាណែក៏មកប្រើសម្ដីព្រាននារីដាក់ខ្ញុំអញ្ចឹងណាណូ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 ថ្ងៃបញ្ជូនម៉ានថ្ងៃតាបញ្ជូនម៉ានថ្ងៃបញ្ជូនម៉ាណៃពូម៉ាបញ្ជូនបញ្ជូនម៉ាណៃ107 107